វគ្គកុំនិយាយកុហកព្រឹកមួយម៉ាប់នឹកមិនចង់ទៅសាលារៀនដូចជាខ្ជិលដល់ហើយព្រឹកនេះតែគិតធ្វើយ៉ាងម៉េចអញ្ចេះអេចុះម៉ាប់កូនយ៉ាងម៉េចហ្នឹងកូនមិនរៀបចំទៅរៀនទេឬអីម៉ែអើយម៉ែខ្ញុំឈឺពោះណាស់ម៉ែគិតយ៉ាងម៉េចទៅអាឈឺពោះហ៎អញ្ចឹងមិនបាច់ទៅរៀនទេនៅផ្ទះចុះឲ្យមុំសុំចាប់ឲ្យបាទម៉ែហើយឲ្យយាយបបរឲ្យញ៉ាំទៅចំណែកពុកម៉ែទៅចំការហើយអឺមិនអីទេទុកវាឲ្យម៉ែមើលចុះណាប្រហែលវាស៊ីចំណីអ្វីផ្ដេសផ្ដាស់ហើយរួចហើយអ្នកនៅក្នុងគ្រួសារទាំងអស់ក៏ចេញពីផ្ទះទៅជាបន្តបន្ទាប់ម៉ាប់អើយបងទៅរៀនហើយណាសូមឲ្យឆាប់ជារហ័សឬទេម៉ាប់យាយទៅផ្សារមួយផ្លែតមកវិញហើយម៉េចហៅតានៅរៀនហាលខាងមុខចុះណាចៅបាទយាយក្នុងផ្ទះទាំងមូលនៅសល់តែម៉ាប់និងតាកំពុងវិញខ្សែគោប៉ុណ្ណោះរំពេចនោះទុនសាយបានលេចមុខនៅក្បែរបង្អួចត្រង់កន្លែងម៉ាប់អង្គុយសួស្តីម៉ាប់អាបងទុនសាយម៉ាប់ខ្ញុំដឹងថាម៉ាប់មិនចង់ទៅរៀនមែនទេថ្ងៃនេះត្រូវហើយខ្ញុំដូចជាធុញទ្រាន់ណាស់បងទុនសាយពុទ្ធោខុសហើយម៉ាប់ទៅរៀនទើបចេះអានដឹងរឿងប្លែកៗចេះសរសេរពីនេះពីនោះសរសេរសម្បត្តិផ្ញើទៅមិត្តដឹងទេហើយចុះពេលនេះមិត្តរបស់ម៉ាប់កំពុងនៅសាលាមែនទេពិតមែនហើយបងម៉ាប់និងទុនសាយនិយាយគ្នាលេងរហូតជិតដល់ពេលបាយទើបទុនសាយលាម៉ាប់ត្រឡប់ទៅវិញពេលថ្ងៃត្រង់គ្រួសារទាំងមូលបានត្រឡប់មកជុំគ្នាពិសាបាយគេឃើញមុំហាក់សប្បាយចិត្តជាងគេថ្ងៃស្អែកនេះនឹងមានពិធីសម្ពោធបណ្ណាល័យមួយល្ងាចនេះសិស្សទាំងអស់ត្រូវហាត់ច្រៀងរាំសម្រាប់សម្ដែងក្នុងពិធីថ្ងៃស្អែកទៀតផងឮមុំនិយាយម៉ាប់ខកចិត្តជាខ្លាំងខំសំងំក្នុងអង្រឹងតែម្នាក់ឯងមិនចេញស្ដីម៉ាប់អើយកុំកើតទុកអីចៅឲ្យតែចៅឯងឆាប់ជាគង់តែមានឱកាសបែបនេះទៀតទេណាបាយរួចគេម្នាក់ម្នាក់ក្នុងគ្រួសារក៏ចេញទៅធ្វើការជាបន្តទៀតម៉ាប់អូបងទុនសាយជួយខ្ញុំផងខ្ញុំចង់ទៅសាលារៀនដើម្បីចូលរួមពិធីសម្ពោធខ្ញុំចង់ច្រៀងរាំនឹងគេអាហាពិបាកណាស់ឯងបានកុហកថាឯងឈឺទៅហើយតែខ្ញុំអាចជួយឯងបានបើឯងសារភាពកំហុសនេះចំពោះពុកម៉ែរួចឯងអាចទៅមើលការរៀបចំនោះបានមិនបង្អង់យូរម៉ាប់ក៏រត់វឹងទៅចំការយ៉ាងលឿនខ្ញុំសុំទោសពុកម៉ែខ្ញុំបានកុហកថាខ្ញុំឈឺតាមពិតខ្ញុំនឿយហត់បន្តិចបន្តួចប៉ុណ្ណោះខ្ញុំមិនចង់ទៅសាលាខ្ញុំជាកូនមិនល្អឥឡូវខ្ញុំចង់ទៅសាលាវិញហើយសូមពុកម៉ែអត់ទោសឲ្យកូនផងល្អកូនចេះសារភាពកំហុសកូនទៅចុះណាម៉ាប់អជាខ្លាំងក៏ត្រឡប់មកវិញរងចាំទុនសាយមកទុនសាយល្អហើយម៉ាប់ឯងបានសារភាពកំហុសចំពោះពុកម៉ែឥឡូវខ្ញុំនឹងជួយឯងមកយើងទៅរួចហើយទុនសាយក៏នាំម៉ាប់ហោះទៅសាលានោះណូម៉ាប់ឯងឃើញទេគេកំពុងច្រៀងរាំហើយឃើញអត់ពីរោះមែនខ្ញុំហាត់ច្រៀងតាមគេសិនម៉ាប់បានហាត់ច្រៀងរាំរហូតដល់ចេះរួចហើយម៉ាប់និងទុនសាយក៏ត្រឡប់មកផ្ទះវិញឃើញទេម៉ាប់ទៅរៀនល្អជាងធ្វើពុតជាឈឺណាខ្ញុំយល់ហើយបងទុនសាយឥឡូវខ្ញុំលាសិនហើយស្អែកនេះសូមឯងបានជោគជ័យណាម៉ាប់ អរគុណបងតុនសាយថ្ងៃក្រោយជួបគ្នាស្អែកឡើងមុំនិងម៉ាប់ក៏បានទៅសាលារៀនជាមួយគ្នាយើងទាំងអស់គ្នាបារម្ភពីឯងណាស់ម្សិលមិញម៉ាប់តែឥឡូវបងសប្បាយចិត្តណាស់ដោយឯងឈប់ភូតភរគេតទៅទៀតខ្ញុំសោកស្ដាយណាស់បងមុំខ្ញុំឈប់ធ្វើដោយនេះទៀតហើយគឺជាការល្អណាស់ដែលយើងទៅសាលារាល់ថ្ងៃរៀនអានសរសេរនិងជួបមិត្តភ័ក្តិនៅទីនោះទាំងអស់ការសម្ពោធអមដោយចម្រៀងរបាំបានលាន់ឮឡើងពេញផ្ទៃសាលាយ៉ាងសប្បាយរីករាយក្រៃលែងតុនសាយឈរមើលពីចម្ងាយរួចក៏ស្រែកថាសប្បាយមែនសប្បាយមែន។